ួយបរិយហើយគ្រូអរលេខោគ្រូពុទ្ធមូលិកាគ្រូចារកាក្នុងស្រុកអង្គរបរិយអស់អស់ហើយទីសក្ការៈពុទ្ធគួសម្រាប់ក្នុងកម្មាអរសានដោយស្ដីពីខ្លាហើយសូមធ្វើកិច្ចរាប់អានមាននេនអស់អង្គណាដោយស្ដីពីខ្លាក្រាមានអានមួយមាននេនណាហើយសូមជម្រាបពរលោកចាគណៈកម្មការញាតិញោមស្វាដែលបានមករួមដំណើររួមដំណើរជាមួយលោកគ្រូលោកគ្រូវិចារការគ្រប់អង្គហើយថ្ងៃនេះញោមស្គាល់ថ្មហើយណាគេអាហើយមកចាពីមកនេះគេទៅរៀនមកហើយឡើងឡើងខាងมันស្គាល់ទេអាតងល់នោះចេះនេះនេះខ្នែគេថាចឹងហ្នឹងអញ្ចឹងខ្ញុំកណារីអរណាស់សម្រាប់ទ្រួនគន់អាយផងជាសែនេះផងបានអង្គទូចារិកានៅលោកតែងលោហើយញាតិញោមបានមកឃើញព្រៃនេះដោយទ្រួនគន់លោកមានហេរតិការអញ្ចឹងក្នុងគោលម្ដងខ្ញុំកណាក្នុងចាក់ខួបសាយបត់ខ្ញុំកណាអាត្មានេះព្រៃនេះឲ្យវានោម100មកគន់ឆ្នាំណាញោមនោម100មកគន់ឆ្នាំដោយសារថាខ្ញុំកណាអាត្មានេះមើលឃើញថាប្រជាជនទាំងអស់នៅលើលោកនេះតែងរស់នៅមួយឆ្នាំទៅមួយឆ្នាំឆ្នាំទៅឆ្នាំរហូតដល់100ឆ្នាំដល់រាប់ពាន់ឆ្នាំដល់ទៅ 10,000 ដល់ 100,000 ឆ្នាំទៅមុខទៀតណាញោមវារស់តតគ្នាទៅស្លាប់កើតស្លាប់កើតតណានេះមានកម្មកើតវិញកើតនេះតែផុតកម្មផុតកើតទៅអញ្ចឹងវាវិលរត់រយរយពាន់ឆ្នាំអញ្ចឹងគូលំណងក្នុងចក្ខុវិស័យរបស់ខ្ញុំកណាអាត្មានេះតែ100ទៅ 1,000 ឆ្នាំប៉ុណ្ណឹងសម្រាប់ព្រៃឈើហ្នឹងសម្រាប់កូនចៅចំនួនក្រោយសម្រាប់ជាតំបន់សិក្សាស្រាវជ្រាវហើយទុកជាតំបន់នេះទុកជាអសតណាញោមសម្ចាស់ទុកជាតំបន់អសតអញ្ចឹងវាមានតំបន់សិក្សាស្រាវជ្រាវនៅវាមានផ្សារបណ្ដោះពូជសត្វតំបន់សិក្សាអេកូទេសចរធម្មជាតិអញ្ចឹងវាមានច្រើនកន្លែងនេះអញ្ចឹងឃើញតំបន់នេះមានសក្តានុពលញោមចង់ដឹងទេដល់ងវាមានដីដីនឹងខ្លាយណា32545ញោមគុណចាស់គូយ៉ាងពីដើមឯងមានតែ18261ដល់ថ្ងៃទី5ខែមេសា2018នេះម្ដេចហ៊ុនសែនក្នុងការគ្រប់គ្រងដឹកនាំប្រទេសរបស់គាត់វាឃើញថាព្រះសង្ឃពុទ្ធសាសនានេះគ្រប់គ្រងបានល្អគូលោកគង់បានអរការពារបានអរជាងដាក់ឲ្យរដ្ឋបាលវិជាអស់ដាក់ឲ្យបាឋានអស់ដាក់ឲ្យប្រជាជនអស់អញ្ចឹងឃើញតែប្រសងវាការពារបើប្រសងការពារទៅវាជួចជ័យជាងគេអញ្ចឹងគាត់មានទំនុកចិត្តមួយថាមានតែប្រសងទេអញ្ចឹងបានបុគ្គលបន្ថែមវាគ្រូចិត្តយុណអរសាទរមួយញោមអនុមោទនីណាស់ហើយអញ្ចឹងខែមួយយើងទៀតចុះក្នុងនេះឡើងទៅដល់32,54ហិកតាហើយអោយឈ្មោះថាដែនជំរូសត្វព្រៃសងរុក្ខវ័នសងរុក្ខវ័នតែញាតិញោមទាំងអស់ហៅថាព្រៃលោកដល់ហើយហៅព្រៃលោកទេបើព្រៃលោកច្បាស់ណាស់នេះណាស្គាល់ច្បាស់ណាស់នៅពេញនៅក្រៅប្រទេសណាស្គាល់តែព្រៃលោកណាអញ្ច
ចឹងដោយខ្ញុំកណាដែលបានធ្វើការពារមូនេះចាប់ពីឆ្នាំ2000មកណាញោមអ៊ុនចាស់2000មកពី2000មកដល់2008មានតែប្រសងសត្វសាទប្រសងក្នុងវត្តកាល14អង្គក៏នោះធ្វើការប្រៃឈើនេះហើយប្រៃនេះខ្ញុំកណាពីមុនអត់ស្គាល់ទេខ្ញុំកណារៀនចេញរៀនបុគ្គលហើយខ្លះគេយល់ច្រឡំដល់ខ្ញុំកណាអាត្មានេះណែជាមនុស្សខ្មែរក្រហមពីដើមអាត្មាធ្វើខ្វែកខំធ្វើបារាយណាហើយអាត្មានៅទៅរៀនទេចេញទៅរៀនមកអួរតែម្ដងរបស់ស្គាល់ប្រៃនេះស្គាល់ដោយសារព្រះអង្គសុនថាឯងព្រះអង្គសុនថាបុះឆ្នាំ2000ហ្នឹងអញ្ចឹងដល់ខ្ញុំកណាមានគូម្ដងគឺថាគាត់ជាកូនខ្មែរគាត់ជាមនុស្សថាកុំអោយតងន់ផែនដីនេះគឺខ្ញុំកណាគូចាកុំអោយគាត់មកកុំអោយតងន់ផែនដីកុំអោយគេថាយើងជឿផែនដីខុសយើងមានកណិតនេះមួយយើងបានគិតថាធ្វើម៉េចក្នុងបុះក្នុងពុទ្ធសាសនាធ្វើម៉េចអរមានរស់អ្វីសម្រាប់ការពារសម្បត្តិសង្គមពុទ្ធសាសនាទុកមួយចូលរួមចំណែកឬថាបាល់អញ្ចឹងយើងមើលតោការសាលសាលមន្ទីរពេទ្យសាលារៀនបងស្នងវិញវាមានម្ចាស់អស់ហើយវត្តវារាមមានម្ចាស់អស់ហើយយើងបែរមកមើលព្រៃឈើអត់មានណាការពារមានតែការបំផ្លាញកម្មផ្លាញហើយមនុស្សយើងរស់នៅក្នុងព្រៃឈើសត្វព្រៃព្រោះព្រៃឈើសត្វព្រៃនេះរស់នៅជាមួយយើងមកជីវិតទៅហើយដល់យើងមិនរស់នៅជាមួយព្រៃឈើដល់ឃើញអាចនេះបានមានចិត្តចង់ការពារថែរក្សាអរិយមួយអញ្ចឹងដល់ប្រាប់ព្រះអង្គសុនថាព្រះអង្គសុនថាថាបើគុណចង់ចឹងតែព្រះអង្គសុនថានោះជាអតីតក្មេងក្រហមអានោះមិនត្រូវពិតមែននោះជាអតីតក្មេងក្រហមគ្រូនោះដើមអាជូនេះនោះដឹងទាំងអស់អញ្ចឹងមកលោកថាបើគ្រូចង់ការពារព្រៃឈើជុំកណ្ដាលនំតោថាតំបន់អូផាលពេលនេះគេហៅតំបន់អូផាលអញ្ចឹងមកមកសិក្សា3យក4ថ្ងៃពេលនេះដល់ឃើញអាកលងបន្សងអាគេហៅដានបន្សងស្រុកខ្លោះដល់ហៅដានគូហៅដានគេហៅកលងញោមក្រឡងមិនហៅកលងហៅកលងគូគូវិញណានៅខាងជុំកណាអាត្មានេះដូចគ្នាហៅកលងគូដល់មកឃើញនឹងនេះតោដល់ឃើញអាកលងកងនោះឯងដល់ឃើញកលងសាច់ច្រើនតោតែនេះភូមិគេនៅណាជិះឆ្លលតែភូមិគេណាណាកលងគូយ៉ាងណេះដល់លូក៏ដល់ញឹមដល់លូណាលូអត់ប្រាប់យើងនេះគូអត់ប្រាប់ទេដល់ចាស់ដល់ស៊ូឃើញទៅណាក៏ឃើញទៅណោះក៏ឃើញនោះស៊ូទៅមិនលូថាចាំមែនតែគុណចង់ការពារព្រៃឈើព្រៃសត្វទេនេះកណាអានោះសត្វទំសោកនោះដល់ទំសោកពួកយើងនេះមានបៃតេព្រៀងគឺចិត្តគួចគឺចិត្តគួចស្រឡាញ់ចង់ការពារចង់អរិយអរិយវាបានយើងគ្រាន់តែសម្របទៅវិញបែរយក4ថ្ងៃនោះយើងឃើញតាំងពីបានប្រើដល់ថ្ងៃពេលឈើវាអសម្បូរដោយទិធានជីវៈចម្រុះយើងបានទៅវិញធ្វើសំណើគ្រូធ្វើសំណើដោយយើងកាន់កាប់ចោលសំស៊ីកាន់កាប់ចោលហើយភូមិភូមិស្រុកខេត្តស្នើធំណាដោយសិនកាន់កាប់ចោលខ្លាំងណាស់យើងស្នើគ្រូវាឲ្យដាក់តំបន់ការពារព្រៃឈើព្រះសត្វព្រៃដាក់នោះដល់ស្នើទៅដាក់មុនដំបងដល់10គីឡូមកលែងមកលែងទៀត8គីឡូទេអញ្ចឹងដល់រត់ច្បាប់ទៅទៅដល់ដែលស្រឡាញ់ព្រៃឈើដូចលោកមានមន្ទីរកសិកម្មមួយទីកសិកម្មក៏ដឹងអាសិក្សាពីវត្តនៅសត្វផ្លាគ្រូសត្វផ្លាថាមកយុបដល់7គីឡូគាត់ថាយ៉ាងណាគឺគូឯណាសូមតំបន់ការពារព្រៃឈើអាព្រះសត្វព្រៃដាក់ដល់ទួយប៉ុណ្ណឹងសត្វដើរផុតបាត់ហើយមុនទៅវិញអានេះស្នេហ៍លោកដល់គាត់ហើយគាត់ក៏ដល់ក៏យើងមកវិញមកវិញចាប់ដល់ធ្វើទៀត
ដល់ធ្វើមកញ៉ាំធ្វើដាក់អានេះ 18,291 ទេមិនមក 18,291 ហើយមកកលែងទៀត 8,000 ហិកតាកណា2កលែងដល់2កលែងដល់យើងធ្វើដល់2,800យើងផាសដែរបានច្បាប់មួយនឹង2ច្បាប់ហ្នឹងបានច្បាប់មួយនឹង2អញ្ចឹងដល់យើងផាសដែរ2,800នេះបានអស់ទៅប្រជាជនដែលគិតរស់នៅភូមិខ្ទុំភូមិតាមានភូមិបោះភូមិមួយនោះអស់គិតគ្រប់គ្រងគិតប្រកាសសហគមន៍ថ្មីអញ្ចឹងបុគ្គលអាចដែរ 8,000 ហិកតាកលែងផ្សេងនោះអស់គិតគ្រប់គ្រងទៅអញ្ចឹងយើងយកតែមកកលែងនេះគ្រប់គ្រងអញ្ចឹងរហូតដល់2,800អាច្បាប់នោះព្រមយើងទេណាគឺថាស្វាយខែទេចុះអស់ថ្ងៃទី7ខែ2 2,002 ក៏ចុះហត្ថលេខាយើងដែរយើងរត់ទៅណារត់ច្បាប់បានដល់ខែគិតមើលចុះហត្ថលេខា2,002នោះថ្ងៃទី7ខែ2 2,002 បានច្បាប់នោះតែយើងរត់ពីក្រមនោះណាយមនឹងបានថ្ងៃទី7ខែ2 2,002បានដាក់បុណ្យខូបនេះថ្ងៃទី7រហូតថ្ងៃទី7ខែ2នេះធ្វើបុណ្យខូបដល់ខែ2ដល់ធ្វើបុណ្យខូបប៉ុណ្ណាអញ្ចឹងដល់ឲ្យយើងធ្វើឲ្យដល់2,008អាច្បាប់ពីក្រសួងវាមិនចេះចែងមកយើងទៅតាមដល់ក្រសួងទៀតដល់តាមដល់ក្រសួងថាលោកគ្រូដល់ណាខ្ញុំមិនណាចេញបានទេលោកគ្រូដាក់តំបន់ការពារព្រៃឈើអាព្រៃសត្វព្រៃមានតែឡាយប្រហើសវាស្ដាយយល់ណាតែយើងដាក់បាទីខោគ្រូដាក់បាទីខោក្រសួងគេចេញអោយមែនគេចេញអោយទេថាគ្រូចង់បានច្បាប់ពីខាងក្រៅមួយទៀតគ្រូម្លែងទៅម្លែងព្រៃឈើនេះទៅព្រៃសហគមន៍ទៅណាទៅហើយក្រោយបានច្បាប់ពីខ្ញុំប៉ុណ្ណាលោកគុណម្លែងទៅព្រៃការពារវិញទៅរឿងបោះតគុណទេអញ្ចឹងមកខ្ញុំកណាមកវិញ2,800ខ្ញុំណារៀបចំរៀបចំសំណើថ្មីទៀតដាក់ទៅជាសហគមន៍អោយប្រជាជនដែលគិតលើមនោទេព្រោះអាផោដែលញោមដើរនេះណាដែលញោមម៉ូនេះមិនទើបមានផ្លោទេដែលចាប់ដើមធ្វើ3ឆ្នាំ2003បានផ្លោនេះចាប់ដើមទូត្រាយមកពីដើមហ្នឹងផ្លោតមកដើរជូមីននេះដើរយូមីនដាក់ឯងផ្លោការពារអាសេជឿនេះគឺខាងនេះគឺបោះតមកគ្រប់គ្រងដែរខាងទឹមអូនេះទៅខ្លះគឺរដ្ឋកម្ពុជាយើងស្ម័យនោះយើងខាងតមកខាងតមកមានមានតនខាងយើងខាងរដ្ឋកម្ពុជាមានអរុក្រោះស្ម័យនេះគឺតមកដាក់មានតនហើយរដ្ឋកម្ពុជាមានអរុក្រោះលើមកគ្រាយើងអាគាត់នេះជឿគ្នាញោមនិយាយចេះចឹងដល់ដល់យើងមិនដឹងធ្វើម៉េចបានដល់យើងសុំបានពីយើងម្លែងយើងបង្កើតសហគមន៍បានសួងចេញអោយសួងកសិកម្មចេញអោយថ្ងៃទី19ខែវិច្ឆិកា2008កាលា2008នោះចេញច្បាប់ពីសួងមកហើយយើងកើតសហគមន៍បានអោយឈ្មោះថាសង្ឃសហគមន៍រុក្ខវណ្ណនោះអោយឈ្មោះសង្ឃសហគមន៍រុក្ខវណ្ណនោះយើងបានច្បាប់មកពីសួងវិញហើយដល់ថ្ងៃទី4ខែឧសភា2009យើងចុះអេចកិច្ចព្រមព្រៀងអេតៀនបូនព្រៃឈើនៅលើភពលោកនេះដាក់មួយករណីទៀតទៅទៀតគឺដាក់អេតៀនបូនព្រៃឈើនៅលើភពលោកថ្ងៃទី9ខែឧសភាថ្ងៃទី4ខែឧសភា2009ដល់2010ថ្ងៃទី20ថ្ងៃទី20ខែ9 2010ខ្ញុំកណានេះដាក់ប្រកួតប្រជែងនៅលើភពលោកប្រកួតប្រជែងការពារព្រៃឈើនៅលើភពលោកតពូននៅ New York សាធារណរដ្ឋបានលេខ1នៅលើពិភពលោកសូមអរសាទរមួយអនុមោទនីហើយនឹងហើយមានទយោប្រទេសមានទយោនេះមួយប្រទេសយើងបានពានរង្វាន់នៅលើពិភពលោកគឺលេខ1នៅលើពិភពលោកចាប់ថាយើងទៅជាពូកណាខត់តាគីនេះលំអៀងតើមានសុខក្រឹតណាយោមអង្ការសុខជាតិទីសុខក្រឹតណាចុះបើយើងនៅទៅជាពូកំហំទៅចឹងហ៎ទោះធ្វើការប្រកួតគេគេថាដែលល្បីៗទី2នោះដែលគៀកស្មាដែលប្រកួតជែងមួយនេះគៀកស្មាវៀតណាម
វៀតណាមពាក្យស្មាយើងហើយលបីខ្លាំងដែលត្រូវថាត្រូវបានពានរង្វាន់នៅលើពិភពលោកគឺហ្វីលីពីនដែលលបីមួយណាដែលលបីអាពួកអាធ្វើកម្មជីនលបីហើយយើងកិត្តិយសណាដែលថ្ងៃប្រគួតប្រជែងប្រទេសទាំង200ប្រទេសចូលរួមទាំងអស់ចូលរួមទាំងអស់នាយករដ្ឋមន្ត្រីប្រធានាធិបតីចូលរួមទាំងអស់មិនដៃហ៊ុនសែនក៏ចូលក្រោយមួយថ្ងៃគឺទុកក្រោយជួនសាកាហាសាវិតថ្មីសំខាន់ការរបស់ប្រទេស115ឆ្នាំម្ដងនោះហើយគេទុកជុំនឹងឯងដៃហ៊ុនសែនទុកក្រោយជើងដល់ការប្រគល់ជើងបានលេខ1ទូទាំងពិភពលោកហើយបានរង្វាន់20,000ដុល្លារប៉ុណ្ណោះណាបានរង្វាន់20,000ដុល្លារគ្រូហើយកណាយកមកកាយព្រំហ្នឹងហើយកាយព្រំទៅឃើញឲ្យយើងកាយព្រំវាបាត់អាសំណឿណាពីដល់មិញយើងមិនបានកាយព្រំសំណឿ2008នេះនៅលើប្រទេសយើងដេកថ្លៃដេកថ្លៃណាក៏ដល់មានជ័យមានកើតមានអង្គីមានគូយន្តមានឡានអង្គីមក2008នេះឯងញោមជុំចាស់លោកដីដីពីដើមមិញចាប់ពី2008មក2000ដីមួយហាត់តែ500បាទទេញោមគុណចាស់តែ500បាទទេ2008មក2000វិញដល់2008ពីកណ្ដាល2008ឡើងមកវិញមកដល់2009មួយហិកតាឡើងពី50ដុល្លារទៅដល់500ដុល្លារទៅដល់1000ដុល្លារដីលោឡើងពី20ដុល្លារទៅដល់1000ដុល្លារទៅដល់20000ដុល្លារបដមិនចេះយើងដីឡើងថ្លៃមែនទែនអញ្ចឹងធ្វើឲ្យនេះដល់មិនចេះមានទំនឹងឲ្យមានគូយន្តមានឡានមានតូជីងគេពីមិនបីឲ្យទៅកាត់ព្រៃកំពុងកាត់ព្រៃខ្លាំងពីមិនបីដល់ខ្ញុំកណាបានលុយអា2009ដល់2010នេះមកកាយព្រំព្រោះបញ្ហាច្រើនគឺកាយព្រំទៅវាកាត់ទំនឿសំខាន់ទំនឿប្រជាជននេះគឺដល់យើងធ្វើកាយព្រំគឺកាយសាមឺ5គីឡូអាប់បន5គីឡូមានជំនួយជប់លេងបដិសេធមានដល់ទៅណាព្រៃលូតណាមនឹងណាព្រំលូតណានេះយើងវាយប៉ាយគិតវាយប៉ាយចោលគិតបដិសេធជាមួយយើងយើងដាក់ប្រគល់វាតង់ប៉ុណ្ណេះគិតវាយប្រគល់វាតង់ចោលគិតបដិសេធជាមួយយើងនឹងដល់ព្រំលូតណាអញ្ចឹងខ្ញុំកណាគុំចាស់ខ្ញុំណាយាយតង់ពុះ29តានេះមិនខឹងនឹងលោមទេគួយពិចារណាខ្លួនឯងខ្ញុំនេះមិនមកចោលវាយប្រគល់លូហើយវាយផ្លាលូហើយធ្វើទៅដល់ព្រំលូតណាមកចោលញោមនេះយ៉ាជាមួយអញកាយព្រំម្ដងញោមគិតមិនធ្វើអញខ្លាតហើយជុំឡើគ្រូញោមធ្វើអញខ្លាតហើយជាមួយអញកាយព្រំញោមគិតបដិសេធជាមួយអាត្មាមិនទេគិតយ៉ាងណាណៃរលួយបានទៅកាយណៃកាយព្រំសាក់មើល9គីឡូកាយពុតញោមជុំបដិសេធអាទំនឿគិតបង្កបញ្ហាមួយហ្នឹងគឺมันនេះមិនមានទំនឿអាគិតមកស្រែវាយដាក់ហ្នឹងគឺមិនមានអាយ៉ាឡោមរនីនេះញោមឡើងខ្លាតហើយពេញមិនទៀតចុះចឹងយើងគិតថារត់តបច្ច័យមកកាយព្រំតាំងកាត់មកចឹងបានមកយកកាត់បន្ថយទំនឹះបានមែនដល់កាយទៅលោកបានមកតែយើងកាយរហូតដល់អង្គការសហគមន៍ជាតិគិតគុំគ្រប់គ្រងយើងគ្រូគ្រប់គ្រងយើងរហូតដល់យើងកាយ1 ម៉ែត្រទៅចេះបានជុំវិញទាំងអស់គ្នាជុំវិញទាំងអស់គ្នាជុំវិញទាំងអស់បើលាត78គីឡូបើលាតចឹងណាលាតត្រង់78គីឡូគឺកាយបានណាចឹងអាទំនឿនោះជុំមានហើយជុំមានជាមួយវិជាជនហើយណាវិជាជនមានជនគេខូចខ្លះក្នុងគូមាន5កុសា6កុសាចឹងណាគាត់ទៅលួចឈើលួចឈើអារុរៀនដែរជុំលួចហើយព្រោះយើងបានអាគាត់ជុំហៀនហើយណាយើងបានព្រមចឹងដល់អាគូលំណងយើងចង់ឲ្យនោះមកពឿនឆ្នាំចង់ឲ្យនោះ100ទៅពឿនឆ្នាំគឺធ្វើម៉េចគឺថាអាដីព្រំ1ម៉ែត្រនោះវានោះបានអត់បើប្រជាជនចាប់ពីនេះទៅកើនឡើងរហូតរឹបលៀនប្រជ
ទៅទៀតពូនញោមចៅញោមតទៀតកាន់តែច្រើនឡើងច្រើនឡើងដីកាន់តែថយចុះថយចុះអញ្ចឹងវាមានទូលាភាពគ្នាអត់លោកបានអត់100ឆ្នាំដល់កមុលោកបានអត់1000ឆ្នាំដែលគូនឡងយើងដាក់សនួរស៊ូគូនឯងដោះស្រាយគូនឯងរហូតថាมันបានអញ្ចឹងធ្វើម៉េចកាយព្រំកាយព្រំប្រមាណ2ម៉ែត្របានអត់អត់ប្រមាណ3ម៉ែត្រ3ម៉ែត្រជំរុះប្រមាណដាក់សនួរស៊ូនឯងដោះខ្លួនឯងទៀតប្រមាណតែ3ម៉ែត្រជំរុះ2ម៉ែត្រស្នំធ្វើប៉ះបានអាចដោះឲ្យ100ឆ្នាំទៅ1000ឆ្នាំបានណាអញ្ចឹងបើសម្រាប់ចិត្តកាយកាយទៅទឹង3ម៉ែត្រជំរុះ2ម៉ែត្រញោមបើញោមមានពេលជីដើមើលអាតាមព្រំនោះហើយញោមញោមសំងាយគាត់សบายចិត្តដល់យើងកាយបានអស់ហើយអាខាងក្រៅគាត់មានស៊ីតកាន់កាប់មានស៊ីតលក់ដូរចឹងគ្រូអញ្ចឹងគាត់សบายចិត្តហើយអាដីដែលគាត់បើធ្វើជួលក្នុងយើងគាត់មានស៊ីតប្រើប្រាស់ចឹងណាគាត់នោះដល់ធ្វើបានអញ្ចឹងស្វាយចិត្តណាឃើញអាក្រុមទាំងនោះឈប់ជីលួហើយឈប់ជីលួអាធ្ងោឈប់ជីលួអាចោកុំអោយបាយវាច្រំកុំអោយបាយវាច្រាស់អោយបាយវាស៊ីណាញោមញោមខ្លួននោះឈប់ឈប់ឈប់ហើយណាលោកសោតាប្រហែលអាមកភូមិ5គ្រួសារមកភូមិ6គ្រួសារ7គ្រួសារនោះអាប្រហែលគ្រួសារវានៅតែជីយើងអាធ្ងោអាចោហើយរត់ទៅដោះនោះដល់រៀបរហែងយើងបងយើងបានបើខ្ញុំកណាកាយអាសេចក្ដីថ្មីដែលខ្ញុំកណាមាន 18,261 ហិកតានេះកាយបានដល់ទៅ 80% ហើយទើបហ៊ាន 50% ទេព្រោះទោះនៅសល់ប្រហែលបើយើងមានថាបកាកាយយើងអាចថាបើយើងកាយជិបតាមខេរហូតអាចថា 7K ឬ 8K យើងកាយរួចហើយព្រោះយើងកាយសំឡាយយើងកាយវាចោះច្រើនក្នុងមួយថ្ងៃយើងប្រើប្រេងអស់មកគួយអស់មកគួយមកគួយវា200ឡាមកគួយវាមក220ទៅមក230លីត្រស្មើនឹង200ឡាយើងចំណាយច្រើនហើយតកងយើងជួលគេគ្រូមកខែអស់450ដុល្លារកងជួលគេមកនោះគាត់នៅវត្តណាអត់គឺនឹងគូលោកតែងមកជួយចោលបាតមកចោលបាតរហូតអញ្ចឹងនេះញោមដល់ដល់យើងកាយគ្រូចាស់ដល់ដល់កាយចេះវាស្រួលទៅបីសំឡាញ់នោះតែឈើប្រណិតនោះឈើប្រណិតអេយោបានយឺតហើយដូចអាសាមិញឃើញកូនហោះមានច្រើនហើយបទពិសោធន៍យើងមានគូទី1អាសាមិញខ្ញុំកណាយោទាហានមកកម្ម10អប5 10នេះទាហានយកមក5 10នេះចុងក្រោយពួកនោះនេះរួចឈើស្នេហ៍យកបាក់អស់ឈើចឹង200ដុំឈើធ្ងន់ទៅតាមផ្សេងបាទតកក្នុងសាច់ខ្លួនឯងវាព្រមគ្នាទៅទៀតនេះអូដល់គិតឃើញបានអាអេសកានេះឯងពំបែទៅក្នុងវិញកាយអាក្នុងរួចពំបែទៅក្នុងវិញកាយទៅរួចថ្ងៃទី 8K4 មិញអាបនបញ្ហាណាកាយរួយហើយមកពេលថលកស៊ូនេះពាកទៅទឹកពាកទៅទឹកនោះចឹងជិត20គីឡូកាយរួយហើយចឹងអនុមោទនីអានេះចំណុចសំខាន់ណាស់ចំណុចកដៅបានរួយហើយដើរស្រេបដើរញឹមគួយញឹមហើយណាញឹមចេញរត់ហ្នឹងគួយញឹមដើរញឹមគួយញឹមហើយមួយទៀតតើសារបានអីបានថាបកាណាលោកគ្រូនេះមក2ដង3ដងហើយបានថាបកាមកហើយបានព្រេងបានអីទៅហើយបានដេកចរទៅញឹកញោមមកវិសាលីហើយលោកគ្រូមកវិសាលីព
ូដល់ឃើញកលែងកសបថយថាខ្ញុំកណានេះធ្វើពួនមួយខ្លងវិញសិលបានសល់2លានប្រគៀនទៀតណ៎ហើយហើយអាកាយនោះ6កាយដែលរួយរួយហើយនេះជាពាកព្រេងទី6ពុយទៀតពាកមួយពុយអញ្ចឹងចេះតាយើងទៅនិយាយជាមួយនេះយើងនិយាយជាមួយនេះចាស់ក្រាស់សាំងថាញោមសុំជួយអាត្មាជួយអាត្មាចាំបាញ់ហើយតកែរួយមួយជួឆ្នាំមកចុះគឺនៅតែរួយបានគឺនៅតែរួយបានគ្រូណែបានព្រឹកអនុគ្រោះយើងទៅយើងកាយបានទៅយកព្រេងក៏ទៅកាយបានចប់អញ្ចឹងជឿជាថាព្រៃនេះគាត់ពីជុំកណាទៅលោកគ្រូលោកគ្រូកូនកូនតទៀតញោមញោមតទៀតរហូតដល់បាន100 100ឆ្នាំនេះដូចគូនម្ដងណាគូនណាអនុមោទនាអញ្ចឹងសូមសង្ខេបប៉ុណ្ណេះដើម្បីជួយចប់ហើយសូមអរគុណចំពោះលោកគ្រូអនុគុណហើយនឹងព្រះអង្គគ្រប់វត្តទាំងអស់ដែលមាន9វត្តមកក្នុងនេះមានវត្តសិស័យក្រគោកសាទគួយមេងសវណ្ណការីលោកចាញ់វត្តនេះនេះរុងកបោវត្តទីចលវត្តបឹងកោះវត្តស្វាយចាស់ណាអរគុណដល់ញាតិញោមទាំងអស់គ្នាញោមអរគុណច្រើនហើយសូមបួងសួងដល់បរមីផងតាមសពហើយបរមីវត្ថុសក្ដិសិទ្ធិបរមីព្រៃសង្ឃរូបវត្តនេះហេរសាព្រះអង្គហើយសូមពពោះទេវតាហើយជ័យអគារសេទេវតាឆ្នាំថ្មីឈ្មោះនាងទិសាទេវីហេរសាព្រះអង្គគ្រប់ព្រះអង្គហើយញាតិញោមគ្រប់គ្រប់គ្នាសូមប្រគេនពរ4ប្រការកយុវណៈសថាពលានិងសម្បត្តិ3បានលួសម្បត្តិទេវតាបានអាចារ្យបានព្រមទានគឺព្រមទាំងកូនចៅញាតិញោមប្រាថ្នាដល់ពូណាមួយសម្បត្តិណាមួយសូមបានដូចនាងផងប្រាថ្នាសូមអនុមោទនា